ពុកម៉ែបងប្អូនមិនមកទឹកឬក៏ម៉ូតូដែលគេលេងហើយណាឃើញកាងក្រោយហ្នឹងឯង Copy 2025 Smart Key សំចេញថ្មីថ្មីនេះហើយក៏ទៅយកមកដល់ថ្មីថ្មីដែរពីមុនយើងធ្លាប់តែចំណាយលុយលេងគ្រឿងវាតែដាក់កាងដាក់អីហ្នឹងតែឥឡូវនេះ set របស់វាគឺមានកាងមកស្រាប់មានជើងសម្រាប់តែយើងអាចចាក់ធុងលេងសម្រាប់ដាក់អវ៉ាន់ដាក់អីបានស្រាប់ងាយងាយអឺសម្រាប់ប្រភេទកាងហ្នឹងបើយើងទិញក្រៅក៏ថ្លៃដែរកាងសម្រាប់ឆ្នៃដាក់ធុងដាក់អីហ្នឹងតែឥឡូវនេះមិនបាច់ចាំទិញទេពណ៌ខ្មៅនេះមានស្រាប់ Smart Key ទៀតណាអានេះសម្រាប់ពណ៌ផ្សេងផ្សេងទៀត25ដូចគ្នាខ្ញុំចូលប្រភេទនេះសម្រាប់ប្រភេទប្រើសោអត់មានកាងទេតែសម្រាប់ប្រភេទ Smart Key ពណ៌ខ្មៅហ្នឹងគឺមានទិញតាម៉ូតូទៅបានសេតរបស់វាទិញតាធុងថែមអីទៅដេញបានមិនបាច់ចាំចំណាយអីច្រើនហើយរូបរាងអីដូចពុកម៉ែបងប្អូនបានឃើញវីដេអូពេលដែល Honda គាត់ចេញភ្លាមភ្លាមអញ្ចឹងស្អាតប៉ុណ្ណាអីប៉ុណ្ណាអីមកមើលជាក់ស្ដែងនៅហាងម៉ូតូពិសេសបាននេះតាក់តងមួយពណ៌គឺមានគ្រប់ពណ៌អាចមកមើលបានអញ្ចឹងវីដេអូរបស់យើងមានប៉ុណ្ណឹងមានតម្រូវការអាចមករកមើលបាននៅហាងម៉ូតូពិសេសតម្លៃភ្លាមអញ្ចឹងវាអាចរៀងគួរសមដែរតែចរចាបានកុំបារម្ភមករកហើយជជែកគ្នាផ្ទាល់។